កត្រីជាមុខម្ហូបមួយដែលកូនក្មេងចូលចិត្តញ៉ាំណាស់បងប្អូនអើយជាពិសេសកូនខ្ញុំវិធីធ្វើងាយៗដោយបងប្អូនចាយកឆ្នាំងដាក់លើចង្ក្រានហើយគោះស្ករត្នោតឲ្យឡើងក្រហមបន្ទាប់មកចាក់ខ្ទិះចូលចាច្របល់ខ្ទិះជាមួយនឹងស្ករត្នោតហ្នឹងចាឲ្យឈ្ងុយបន្តិចចារួចចាក់ទឹកត្រីចូលចាកូរទឹកត្រីជាមួយនឹងស្ករត្នោតខ្ទឹមហ្នឹងឲ្យសព្វចូលគ្នាចាបន្ទាប់មកបងប្អូនចាចាក់ត្រីដែលយើងលាងបានស្អាតហើយនេះចូលទៅក្នុងឆ្នាំងបន្ទាប់មកបងប្អូនថែមជាមួយនឹងចាគ្រឿងដូចជាចាអំបិលប៊ីចេងហើយនឹងម្រេចចាម្រេចអត់ភ្លេចទេបងប្អូនដាក់ទៅជួយកាត់ឆ្អាបឲ្យកត្រីយើងនឹងមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់រំងើសបន្តិចឲ្យដាច់ទឹកតែបងប្អូនការរំងើសនេះត្រូវប្រយ័ត្នផងណាខ្លាចខ្លោចចារៀងដាច់ទឹកហើយបងប្អូនចាក់ទឹកថ្មីចូលរយៈពេលប្រហែលជា1ម៉ោងជាងចាសាច់ត្រីហើយនឹងគ្រឿងចូលគ្នាចាសព្វហើយបងប្អូនដាក់ជាមួយនឹងប៉េងប៉ោះចាប៉េងប៉ោះនេះខ្ញុំប្រើ1គីឡូចាដើម្បីឲ្យវាមានរសជាតិជូរតិចតិចកុំឲ្យឆ្អាបហើយឆ្ងាញ់ទៀតដាក់ប៉េងប៉ោះហ្នឹងចាចាប់ជាតិគ្នាតែម្ដងបងប្អូនចាអរគុណបងប្អូនទាំងអស់គ្នា។